ៃបាទណាអញឯងបើសិនទៅបាច់ទីហ្នឹងឯងត្រូវនឹងទៀងតាមតោហើយបាទទៀងព្រីអើយត្រូវល្អមកណាហើយទុកដាក់បោះកន្លែងហ្នឹងអត់មកកាត់ទៀងចាំទៀងអីទុកកាត់ទុកកាត់បបាអញដាក់ក៏បានអាគ្រៀនហ្នឹងThank you.
ូនេះណាអូ